ថ្ងៃគោរពព្រះនាងម៉ារីនៅលើភ្នំកាមែលថ្ងៃទី16ខែកក្កដាភ្នំកាមែលស្ថិតនៅស្រុកកាលីលេនៅលើភ្នំនោះព្រះជាការីអេលីបានប្រកាសថាមានតែព្រះអង្គម្ចាស់មួយព្រះអង្គទេដែលជាព្រះរបស់ជនជាតិអ៊ីស្រាអែលមិនត្រូវគោរពបម្រើព្រះណាផ្សេងទៀតជាដាច់ខាតយូរសតវត្សក្រោយមកមានគ្រីស្ទបរិស័ទជាច្រើនទៅរស់នៅជាបព្វជិតនៅលើភ្នំនោះដោយមានបំណងចង់គោរពបម្រើព្រះជាម្ចាស់តែមួយគត់នៅសតវត្សទី13ក្នុងឆ្នាំ1226សម្ដេចបាបអូណូរីអូសទី3បានទទួលស្គាល់ក្រុមបព្វជិតនេះហើយ21ឆ្នាំក្រោយមកសន្តស៊ីម៉ូនស្តុកជាជនជាតិអង់គ្លេសត្រូវបានជ្រើសរើសជាប្រធានក្រុមបព្វជិតនៅថ្ងៃទី16ខែកក្កដាឆ្នាំ1251ព្រះនាងព្រហ្មចារិនីម៉ារីបានបង្ហាញខ្លួនឲ្យលោកស៊ីម៉ូនឃើញព្រះនាងបានប្រគល់បន្តោងខ្សែកពោះថ្នោតមួយទៅឲ្យលោកហើយមានព្រះបន្ទូលទៅកាន់លោកថាកូនអើយចូលទទួលយកចោះនេះគឺជាកម្មសិទ្ធិរបស់កូននិងអស់អ្នកដែលនៅលើភ្នំកាមែលនេះអស់អ្នកណាដែលស្លាប់ដោយពាក់ខ្សែកនេះនឹងអាចរួចផុតពីភ្លើងដែលមិនចេះរលត់បន្តោងនេះជាសញ្ញាសម្គាល់នៃការសង្គ្រោះការការពារពីគ្រោះថ្នាក់នានានិងជាពាក្យសន្យានៃសន្តិភាពនៅឆ្នាំ1254ព្រះមហាក្សត្រនៃប្រទេសបារាំងបានយាងទតភ្នំនេះឆ្នាំ1263ក្រុមបព្វជិតចាប់ផ្ដើមសាងសង់អារាមនិងព្រះវិហារដើម្បីឧទ្ទិសដល់ព្រះនាងព្រហ្មចារិនីម៉ារីឆ្នាំ1291ភ្នំនេះត្រូវបានគ្រប់គ្រងដោយមូស្លីមហើយបានសម្លាប់ក្រុមបងប្រុសនិងដុតបំផ្លាញវិហារនេះព្រះនាងម៉ារីនៅភ្នំកាមែលត្រូវបានផ្សព្វផ្សាយទូទាំងពិភពលោកឲ្យគ្រីស្ទបរិស័ទកាតូលិកស្គាល់ហើយត្រូវបានប្រកាសជាផ្លូវការឆ្នាំ1274ដោយមហាសន្និបាតនៅលីយ៉ុងបន្តោងនេះរំលឹកយើងថាត្រូវដើរតាមព្រះយេស៊ូវជាព្រះអង្គម្ចាស់ដោយព្រះនាងម៉ារីជាគំរូចូលបើកចិត្តគំនិតថ្វាយព្រះជាម្ចាស់និងរស់នៅតាមព្រះហឫទ័យរបស់ព្រះអង្គចូលមានជំនឿមុតមាំមានសេចក្តីសង្ឃឹមជានិច្ចនិងមានសេចក្តីស្រឡាញ់ដ៏ពិតប្រាកដចូលអធិដ្ឋានជានិច្ចគ្រប់ពេលវេលាដើម្បីអាចរកឃើញព្រះជាម្ចាស់ក្នុងគ្រប់អ្វីៗដែលកើតមានជុំវិញយើងចូលរីកិតជួនកាលជីវិតរបស់យើងគួរតែរកពេលស្ងៀមស្ងាត់ខ្លះតាមផ្លូវវិញ្ញាណដើម្បីរីកិតអំពីជីវិតរបស់ព្រះជាម្ចាស់ក្នុងជីវិតរបស់យើងជាពិសេសតាមគំរូរបស់ព្រះនាងម៉ារីដែលមានជីវិតសាមញ្ញប៉ុន្តែឆ្លើយតបគម្រោងការរបស់ព្រះជាម្ចាស់យ៉ាងអស្ចារ្យចូលអធិដ្ឋានសូមឲ្យគ្រីស្ទបរិស័ទយកគំរូរបស់ព្រះនាងម៉ារីដែលថ្វាយខ្លួនទៅកាន់ព្រះជាម្ចាស់សូមឲ្យយើងប្រុងស្មារតីគ្រប់ពេលវេលាអំពីថ្ងៃស្លាប់របស់ខ្លួនហើយអង្វរព្រះជាម្ចាស់តាមរយៈព្រះនាងម៉ារីជានិច្ច